Đam khai bạn cái tập bị tinh hay phải khai bạn á đã anh nhung khục đi đọ hay na cỡ bay tập hè mồi này sự tôi thấy á bạn tinh máu bây giờ là hay bạn tóc trao mà sân trong cà phê hộp pon trong thằng ca hay cái tóc tăng trao đây hay ba hộp pon nữa ở đây một loại xây tới nữa tên này hay căng sport tập pon nữa hè mồi chị ban là mà đâu hay cái tăng tóc trao đây hay đập bay trong khai á lôi á tăng su ôn than lôi nâng ôn cho tên nào bông con vừa ca hot tên này bông trai lôi bao bông bên nó ban đây men bị khó đấy à con của miền này mới thay tia của miền đây lôi miền trai pin đây còn đây trong ban này tiếtបងដែរមានប្រពន្ធបងនៅក្នុងកែវភ្នែកខ្លះអត់បងមានដែរយកចិត្តខ្ញុំខ្លះអត់ខ្ញុំធ្វើការឲ្យគេខ្ញុំក៏ហត់ដូចគ្នាចឹងបងកុំឲ្យខ្ញុំហត់ចិត្តទៀតបានអត់បានទេខែក្រោយបងអ្នកកាន់លុយហើយខ្ញុំអត់សមត្ថភាពនៅក្នុងការចាយត្បិតត្បៀតទៀតទេសាស្ត្រាហ្វីមរួមជាមួយស្ថានីយ៍ទូរទស្សន៍បាយ័នសហការឧបត្ថម្ភដោយសូមជូនភាពយន្តជីវិតរឿងអាងលុយប្រាក់ខែnày của anh lôi lột cho con ấy chấm ra anh khơi nấy chấm ra mấy trời kia đang không đỉnh vã mơ mà Bà pôn của anh đây bà pôn cái này Hẹ khai cho dư tinh tuốt Nghĩa kho xua Lần anh đọt thằng hao mà trong toán này nè Đổ bê trong bích Mẹ đóng hát hôn mó Thả ai cho bà pôn chấm ra đây bà pôn cái đi cẩn chân này nè bê cho đang từ bóng á Rạp thả khăn xài vậyแต่ปีกาเขาเนี่ยเฮ้ยคลายจากอ้อ Khai Một lùi đi ប្រាក់ខែទំជួកក្តៅក្តៅអញ្ចឹងល្ងាចទៅកន្លែងចាយតែលោកបានស្លាកហូបក្បាល Ơi Ngay ở đóng tranh khéo đây Mà vậy này ca nghe trốn bệ បើថាអត់ចង់ចេញក្រៅអញ្ចឹងយើងទៅជុំគ្នាផ្ទះអញមិនដែរព្រោះថាតាំងពីចម្រើនឯងឬទៅនៅផ្ទះថ្មីមកពួកគ្នានេះអត់ដែរស្គាល់សោះវាចិត្តនិយាយត្រូវណាមួយពួកយើងអត់ដែរទៅនឹងសោះហើយការជួបក្មួយនិកាក៏យូរដែរមិនដឹងថាក្មួយនិកាធំប៉ុណ្ណាទេ Bên ấy Chắc chắn anh tới từ phép giấy nữa thế chẳng Alo Ôi là nghĩ năng mật phép bông pin nè Kể từ nhà bay tay dương một bê lá Nghĩ nước mát bóng Nâng này Cũng là chui hiệp cho mày bông không á Chẳng chậm ôn sông mê tranh muôn mau Hay mẹ khai bóng cho con đấy Thôi cho mình nâng chẳng bông bánh ơi Cha bóng Cũng lấy thương một hộp chanh chanh tôi chứ khôngនេះចម្រើនអញបាញ់ឲ្យប្រពន្ធណាអូយប្រពន្ធគេទុកលើប្តីគេចាយមួយខែតែ500បើប្រពន្ធអីវិញណាបាត់តែមួយកម្មផ្សេងណាដឹងទៅវិញផ្ទះដូចតែគ្នាហ្នឹងថាអីតែបញ្ញាឯងប្រពន្ធគ្នាវិញណាដល់ខែគ្នាឲ្យលុយឲ្យអស់តែពេលសុំនឹងចាយម្ដងហើយថាមហាសែនវេទនីអី Đã xua Độ với tần ý nào ơi Từ nào hỏi nữa Ngặt chìa món á Bên đây mẹ, chầm ràng Hỏi đông đài chăng này Ta chỉ mời anh xạ tê xô sân Là vô thơ say nè Ơi Alo, alo ôn Alo bóng, mong tại đó nữ Bát Bông tầm đo mấy nữa ôn Bóng chùm ai bài á ná Tay bóng cầm nhâm xe chợt bếch Ôn chăm phở bóng mà teo với nhá Bát bông đừng ơi Tự bánh lưới ao hình chân á Xong đấy phải đó lấy pôn bông Ôn giấy đàn chân sao đó á Chân phần năng xanh đó ná Ôn là bố tích Bát Chầm ràng Mà vậy À lời món chứ bà muối nè Mình mấy chắc bị chất máu Toàn mình nó plưng Cần bệnh bị chất Miễn ấy Tôi tiếc hết các bạn Chầm ràng, mày đây Chẳng có chăng Ở kia sông tô không vậy Ở đây Tao Bông
តែល្ងិតម៉ែភ្លើងមានមិនបើក អូនសំចៃភ្លើងហ្នឹងហ៎បង អើយមិនឃើញមានតាណាផង នេះកាកូនឡើងទៅគេមុនណាចាំតិចទៀតចាំម៉ាក់ទៅតាមក្រោយ ចាម៉ាក់ បងឃ្លានអីអត់ចាំអូនទៅធ្វើអីណាបងនៅខឹងអូនមែនអូនសុំទោសណា អូនឯងនិយាយចឹងកើតទៀត ល្ងាចមិញហ្នឹងអូនសុំមេចេញមុនម៉ោងហើយក៏យកកូននីកាឲ្យដែរហើយក៏រៀបចំម្ហូបឲ្យដែរតែដោយសារតែបង្វន់ខលមកថាម៉ាក់លើសឈាមអញ្ចឹងតើអូនក៏ស្លន់ពេកក៏នាំកូនទៅពេទ្យហ្មងទៅបងកុំខឹងអូនអីណា ហើយចាំមីវ៉ាន់ទៅណា មិញវ៉ាន់គាត់ទៅលេងកូនគាត់2ថ្ងៃបង តែយ៉ាងណាអូនឯងក៏គួរតែប្រាប់បងមួយម៉ាត់ដែរមែនទុកឲ្យភ្ញៀវចាំនៅក្រៅផ្ទះរាប់ម៉ោងចឹងឯងអូនឯងដឹងអត់ថាបងខ្មាស់គេប៉ុណ្ណា ល្ងាចមិញហ្នឹងទូរស័ព្ទអូនអស់ថ្មហើយអូនក៏យកទូរស័ព្ទបង្វន់ខលមកបងដែរហើយបងអត់លើក អូនឯងតែចឹងចូលចិត្តលូកមុខប្តីហ៎ នីកាហើយនៅកូន ហើយម៉ាក់ មកម៉ាក់ជិះសាក់ឲ្យម៉ែកាកូនម៉ាក់ទុកនៅតុសម្អាងណាកូនទៅផ្លាស់ឲ្យចាំមកណាចាំម៉ាក់ดูបាយញ៉ាំហើយកុំភ្លេចយកសៀវភៅមកធ្វើ homework ផង ចាម៉ាក់ តោះអាឡូជំរាបសួរបង អាឡូដាវីនបងខ្វះលុយឲ្យថ្លៃឡានគេអូនឲ្យបងឆក់1លានសិនមក ចូលលុយបងឆក់កាលពីខែមុនហ៎បងអត់ទាន់ឃើញសងខ្ញុំផង ស្អីគេដាវីនបងខ្ចីលុយបន្តិចបន្តួចសោះឯងនិយាយមើលតបងនឹងកូនម្ដងឡើយអញ្ចឹងឲ្យថាឲ្យអត់ថាអត់ទៅឆាប់ចាប់ជាង ខ្ញុំមានថាបងកុំបំណុលខ្ញុំណាបងតែខ្ញុំអត់មានលុយព្រោះដោយសារខ្ញុំត្រូវបង់សាលាកូនផងហើយត្រូវបង់ផ្ទះផង ហើយធ្វើមិនទេយើងនេះវាក្រអញ្ចឹងម៉ែចាស់ហើយចំណាយថ្លៃពេលច្រើនទៀតខ្វះខាតតិចតួចរបងប្អូននេះគេមិនលើកសັບគ្រប់អីទៀមតាមនឹងមុខក្រោយ មួយឆ្ងល់អូនឯងបងប្អូនឯងសោះលើកខាតតិចតួចឯងក៏ប្រកាន់ច្រើនម៉េះ ក្លូបញ្ចេញនូវភាពស្រស់ស្អាតពីក្នុងខ្លួនរបស់អ្នក លុយ2លានណាបងមិនតិចទេគ្រួសារយើងខែខ្លះរកគ្រប់ចុះបើយើងដកឲ្យ100ទៀតហើយចុះបើកូនឈឺស្កាត់យកប្រឡូសមានលុយណាឲ្យពេទ្យ លុយជិត$2000ចាយ3នាក់បើដកឲ្យគាត់1លានក៏វាមិនខាតបងឯដែរតែមកពីអូនឯងវាកំណាញ់បើថាមិនចង់ឲ្យគាត់ខ្ចីទេក៏ហីទៅ ត្រូវហើយខ្ញុំនេះវាកណាញ់ខ្ញុំនេះវាឆ្អៀតឆ្អល់តែខ្ញុំធ្វើគ្រប់យ៉ាងដើម្បីណាគេមិនដើម្បីបងមិនដើម្បីកូនមិនដើម្បីគ្រួសារបងអត់ដឹងទេថាផ្ទះយើងត្រូវចំណាយប៉ុន្មានមួយខែបងដឹងតែតួលេខលុយចូលទេ បងនិយាយរឿងមករកខ្ចីលុយអូនឯងទៅនិយាយរឿងផ្សេងនាំតែរឿងធុញហ៎ អ្នកកាន់លុយហ៎បងមិនស្រួលទេចាយដល់ចំណូលគេដៀសិនស្រីគេជើធ្លុះអត់ចេះគ្រប់គ្រងគ្រួសារមានពាក្យគ្រប់សពបែបនេះ សាប៊ូដោះខ្លួនក៏អស់ថ្នាំដោះធ្មេញក៏អស់លេបលាបស្បែកក៏អស់ហ្វូមក៏អស់ហើយឥឡូវលេបលាបមុខក៏អស់ទៀតហើយប្រងអស់គ្រប់មុខចឹងហ្មងឯងអ្នកនាង ចូលមកមីងមិនដែរមីងតែលេងកូនសប្បាយអត់ សប្បាយតាអ្នកនាងតែចុះលុយបន្តិចអញ្ចឹងខ្ញុំទៅធ្វើម្ហូបសិនណា ខ្ញុំហាន់សាច់ហើយអញ្ចឹងថ្ងៃហ្នឹងធ្វើមកជូរគ្រឿងណា ចាអ្នកនាង អូនមិនលុយទៅឲ្យបងរត់ទេណា ជូនម្
ដៃ100000បងលូទះ2លានថ្លៃទឹក100000ថ្លៃភ្លើង30000បងថ្លៃខ្ចី1លានបងសាលានីកា1លាន20000ប្រាក់ខែមីងវ៉ាន់1លានអត់ទាន់គ្រប់មួយខែហងចាយអស់លុយប្រាក់ខែប្តីឯហ្នឹងហើយអត់ទាន់បងចំណាយផ្សេងថ្លៃអាហារអីទៀតហ៎អូនបាយមិនយកគេបងយកសាប៊ូដាក់ខ្លួន10តូចមួយហើយថ្នាំដាក់ថ្មីមួយផងចាស់អូបងវិញបាញ់ត្រូវការយកអីថែមកខ្ញុំទៅតែយកលែលាបមុខហើយលែលាបខ្លួនមកហើយសារនឹងចូលស្តុកបានតែបន្តិចបាយយកហើយខ្ញុំគិតតម្លៃពិសេសឲ្យបាយទិញមួយឈុតហ្នឹងយ៉ាងតិចក៏400,000ដែរបើទិញទៅប្រាក់ខែនឹងតែចាស់ដល់ដាច់ខែបងនៅសល់ប្រើច្រើនដែរចាំពេលអស់ចាំបងជួយទៅឥឡូវគិតលុយមកអស់មែនអស់20000បងចឹងអរគុណបងសូមពុកឡើងកំដៅកន្លះឆ្នាំមកឥឡូវបាយនោះថ្មីទៀតអូយបងឃើញហាងគេទៅបើកថ្មីគេបញ្ចុះតម្លៃបងស្ដាយក៏ចូលទិញមួយឈុតទៅ ដើមខែបាយគេតែពីទិញហើយប្រាក់ខែបាយមិនដាឲ្យខ្ញុំគ្រប់ទេដកហុចណាស់ក៏3ទៅ500ដែរស្ទួយត្រីបាយទិញមក200ឡាហើយបាយទុកចោលម៉ាស៊ីនឆុងកាហ្វេរាប់ពាន់ឆុងផឹកអង្កើតហើយក៏ទុកតាំងចោលដែរហើយអាបាសរាប់ពាន់នោះប្តីបងរត់ខ្ចីទៅនោះតើណាហើយហើយអាកង់ស្ពតតែប៉ុណ្ណនោះ500ជីបានតែម្ដងហើយក៏តាំងទុកចោលដែរហើយដល់ពេលចុងខែអស់លុយតាំងសួរអូនថាលុយនឹងអូនយកទៅណាអស់អូនណាសម្ដីឲ្យឯងដូចចង់ឈ្នះមែនបងខំធ្វើការហត់ទៅណាបងចាយលុយរបស់បងប៉ុណ្ណឹងក៏បានដែរមែនវាខុសដែរហ៎អូនក៏ធ្វើការដូចគ្នាដែរអូនក៏ចេះ stress អូនក៏ចេះមានសម្ពាធដូចតែគ្នាណាបងក៏ថាអូនអត់ចេះហត់មែនបងហត់បងក៏ថាអូនអត់ចេះហត់មែនបងហត់បងចេះតែជួបជុំមិត្តភក្តិបងចុះអូនទៅផ្ទះមើលកូនធម្មតាណែបើបងមិនបានជួយសម្រាប់ទុកធុរៈអូនទេហុចណាស់ក៏បងយកចិត្តប្រពន្ធបងខ្លះផងអូនសុំប៉ុណ្ណឹងបានអត់បងអត់យល់ថាហេតុអីអូនឯងកែសំរឿងមែនឲ្យទៅចូលផ្ទះលើកណាគឺមានតែរឿងអត់ចេះឈប់ហើយអូននេះវាប៉ិនសំរឿងអូននេះវាមាត់អាក្រក់បានទេបងធន់យ៉ាងណាញ៉ាបងទៅរៀបចំខ្លួនជួបមិត្តភក្តិបងហើយបងបាយមកជួបមិត្តភក្តិបងទៀតទេពេលខ្លះខ្ញុំនេះមិនចំណាយមិត្តភក្តិបងអត់តម្លៃទៅលើតំណមិត្តភាពបងនោះខ្លះបងគ្រប់គេខ្លាំងតែប្រពន្ធបងនេះអន់មហាសែនអន់ហ្នឹងពេលសម្ដីគេនិយាយបងស្ដាប់តាមគ្រប់យ៉ាងបងធ្វើតាមគ្រប់យ៉ាងតែប្រពន្ធបងដេកឲ្យជាប់ធុងនេះមិនបានប៉ិនបាក់ជើមិត្តភក្តិបងផងបានហើយខ្ញុំធន់ណាមើលរំលងស្នេហ៍លែងមានអារម្មណ៍កក់ក្ដៅព្យាយាមស៊ីជុំរើតែគ្មានផ្លូវដូចដើមនេះគេមកពីធ្វើការវិញហើយកូនទឹកហើយនៅទេមីងបានជាប់ធ្វើមហោអត់មានaiគេជួយមើលទឹកឲ្យអូនទេចុះប៉ាប៉ាអូនអត់ឲ្យប៉ាប៉ាជួយទឹកឲ្យអើការងារនេះមិនការងារមនុស្សប្រុសទេការងារមនុស្សប្រុសមនុស្សស្រីអីបងខែងកូនយើងទាំងអស់គ្នាតាក្លូបញ្ចេញនូវភាពស្រស់ស្អាតពីក្នុងខ្លួនរបស់អ្នកអ្នកនាងមកពីហត់ហើយទៅសម្រាប់ទៅចាំខ្ញុំធ្វើម្ហូបឲ្យខ្ញុំនាំនីកាទៅមុខទៅសម្រាប់អីបងជួយគ្នាម្ដាយមួយជើងទៅឆាប់បានម្ហូបផងចានីកាកូនធំអីអញ្ចឹងត្រូវចេះធ្វើអីខ្លួនឯងចាម៉ាតោះចាំមករៀនបាទបងម៉ាស៊ីនទឹកក្តៅបងធ្វើអស់$80បងបងបាញ់លុយគាត់សិនទៅទូរស័ព្ទអូនដាក់បញ្ចូលថ្មនៅបន្ទប់លើគ្មានលុយទេមិនសមមិនបងឲ្យមិត្តភក្តិបងខ្ចីអស់ហើយមិត្តភក្តិបងខ្ចីចាមុននោះសងនៅហើយអាថ្មីហ្នឹងពេលណាសងដែរ
បងមានសួរមាត់ភ័ក្របងនៅ អូនណាជាមិត្តភក្តិបងគ្នាតបើគ្នាមកខ្ចីបើគ្នាមានគ្នាមកខ្ចីទៅអីអូនឯងហ៊ានបើកចិត្តខ្លាំងមើល បងចាំតិចសិនណាមកបងនេះបងញ៉ាំបាញ់ទៅហើយ បាទអរគុណច្រើនបង ត្រូវហើយខ្ញុំនេះវាជាអៀតច្អល់ខ្ញុំនេះវាមុខលុយគ្មានញាតិសន្តានទេតែប្រាក់ខែអូនចាយអស់ហើយបងគិតធ្វើម៉េច ណែអូនប្រាក់ខែបង1300ប្រាក់ខែអូនឯងចិត្ត500ចិត្ត$2000អូនអូនឯងចាយទៅណាខ្លះ បងមើលបងចង់ដឹងលុយទៅណាមែនអីដែលអូនចាយអូនកត់នៅក្នុងនោះទាំងអស់កូនកាន់តែធំចំណាយក៏កាន់តែច្រើនដែរបងដឹងតែចំណូលទេតែបងមានដឹងអត់ថាគ្រួសារយើងត្រូវចំណាយប្រហែលជ្រក់ថ្លៃម្ហូបមួយថ្ងៃ50000មួយខែ1.50 លានមកជាមួយប្រាក់ខែមីងវ៉ាន់ទៀតអស់ប្រាក់ខែអូនបាត់ទេអូនអត់ចង់និយាយទេបើអូននិយាយទៅបងប្រកាសជាថាអូនចិត្តមិនបានជាមួយគ្រួសារខាងប្តីតលាទៅខាងគ្រួសារខ្លួនឯងតែបងមានដឹងអត់ម៉ាក់អូនឈឺអូនជូនគាត់បានតែ100000ទេព្រោះអីអូនក្រែងចិត្តប្តីខំរកលុយតែបងប្រាក់ខែបងបើកមកឲ្យអូនអត់គ្រប់ក៏អូនអត់និយាយដែរព្រោះអូនដឹងថាបងធ្វើការឲ្យគេក៏ហត់ដូចគ្នាតែបងអាងប្រាក់ខែបងខ្ពស់បងប្អូនបងមហោបងមិនដែលប្រកែកទេម្ដង1 លានម្ដង2 លានហើយបើអូនអត់ឲ្យបងតាំងមានមាត់កអូនឯងចាប់ដើមលើករឿងហ្នឹងមកនិយាយទៀត អូននិយាយអីបានគ្រប់ពេលដែលអូននិយាយអីទាំងអស់បងដែលស្ដាប់អូនអត់បងអត់ទេបងស្ដាប់តែគ្រួសារបងប្អូនបងមិត្តភក្តិបងមានដឹងអត់ថារាល់ថ្ងៃនេះប្រពន្ធបងនេះឆ្លាតនឹងមិត្តភក្តិបងតែមិត្តភក្តិបងបានបងនិយាយព្រោះបងសប្បាយរីករាយមួយគេតែពេលបងមកផ្ទះជាមួយប្រពន្ធកូនបងមានតែគំរើសគំរើយបងមានតែកំហឹងមិនក៏បានហ្នឹងមែនកូនក៏មានអ្នកមើលថែផ្ទះក៏មាននៅលុយមានចាយពេញដៃប៉ុន្តែចង់បានអីទៀតបងដែលមានប្រពន្ធបងនៅក្នុងកែវភ្នែកខ្លះអត់បងមានតែយកចិត្តខ្ញុំខ្លះអត់ខ្ញុំធ្វើការឲ្យគេខ្ញុំក៏ហត់ដូចគ្នាចឹងបងកុំឲ្យខ្ញុំហត់ចិត្តទៀតបានអត់បងគិតថាខ្ញុំសុបាយណាស់មែនតែលុយបងបាញ់ឲ្យហ្នឹងបងគិតថាខ្ញុំសុបាយណាស់មែនតែខ្ញុំបានកាន់លុយហ្នឹងលុយបាញ់ចូលភ្លាមខ្ញុំបាញ់ចេញគ្រប់ទៅបើមានបងប្អូនខ្ចីខ្ញុំត្រូវដេកពិបាកចិត្តថាលុយហ្នឹងចាយដល់ចុងខែអត់ក្នុងក្រុមខ្ញុំទៀតវាសឹកតែបែកឯងលុយ1000ខ្ញុំអត់ហ៊ានចាយសៀនខែក៏មិនដែរហ៊ានទិញតែតែក្អែទៅជូតម្លាក់លេខតម្លាក់ទីតាំងក៏មិនដែរហ៊ានប៉ុណ្្នឹងឯងបងនៅធៀបមកយើងខ្ញុំទៀតមែនបានឯងខែក្រោយបងអ្នកកាន់លុយឯងខ្ញុំអស់សមត្ថភាពនៅក្នុងការចាយត្បិតត្បៀតទៀតឯងមានលុយអាណាសចាយខ្ជះខ្ជាមិនចេះគិតដីសេដ្ឋីក៏ទុំជាប់ដែរបើទទួលស្គាល់ថាអូនឈឺចង់ឲ្យបងស្ដាប់ចង់ឲ្យបងឮព្រោះបេះដូងនេះនៅឈឺដោយគ្មានហេតុផលតើពេលណាជុំអូនឯងបាញ់លុយបងទៅអីប្រាក់ខែអូនតំចូលកង់មិញអូនបាញ់ឲ្យបងឲ្យផ្លេចអូនទុកតែ20ទុកចាក់សាំងឯងចង់ឲ្យបងកាន់លុយមែនតើមែនចុះយើងនិយាយគ្នាហើយមិនចឹងប្រយ័ត្នជុំស្ដាយក្រោយដូចដកបន្លាចេញពីធុងចឹងអូនមានតែសុបាយចិត្តគ្រាន់តែកាន់លុយប៉ុណ្ណឹងសោះរឿងកប៉ិកកប៉ុកសោះហ្នឹងមានន័យទៅពិបាកបងនឹងធ្វើវាឲ្យល្អជាងអូនបងនឹងឲ្យអូនភ្លឺភ្នែកតែម្ដងអូនចាំមើលណាអូនចាំមើលមកធ្វើបានប៉ុន្មានខែក្លូបញ្ចេញនូវភាពស្រស់ស្អាតពីក្នុងខ្លួនរបស់អ្នក
ម៉ូតូមួយហ្គេឡើងលេងចង់ទៅមុខហ្នឹងនេះអូនឯងដូរព្រីម៉ាស៊ីននៅហ្នឹង អូនតែម្ដងមិនសមមែនតើកាយយើងជិះវាយូរឆ្នាំអីចង់ឲ្យម៉ាស៊ីនស្ទុះដូចថ្មីមិនកើតបងមែនឥឡូវនេះកាន់តែខ្លាំងហើយយើងរកកន្លែងឈប់សិននេះ Ê chứ ăn chị đánh luôn mày. Mà cái lẩu pi man phi Pi cốt đó ai là nghề vậy? mà bạn ấy sẽ chụp cho mà thay nè Tớ là pi cốt đó nhâm cả lồ. ta pan năng á vô tầng áo món á ta anh đi mà cái lẩu អស់20000ណាបងណា cha áo pi mời áo con Vâng, khởi chma luôn mày. Mà khai phải hồi. Bây một quán tao bán đi. Bạn hay bên cho ai tham chưa đó Ôi, chi chủ hay cô lực thể nhung thèm mồi không? Hay xong tham một tên kia bị khỏa không đấy? បាទ 1500 Tại luôn á. Xong thành xong ở đó mà sai sộp cả lạc cả lố hay tâm sót trong cả thom anh em mặc cả lố còn hay còn tiếp thảm sọt cha con chồng tê hay thành trai nhưng bị đo không hay mà sao bù bóc ai nhưng mà thật đen cha tê luôn nè cái bỏng trăng nữa mặc lố អត់បានអើយគេថ្លៃមែនសាប៊ូប៉ុណ្ណឹងគ្រឿងទេសប៉ុណ្ណឹងអស់70000 thì không mua cái lái con không quay hết đấy ខ្ញុំទឹងមែន áo con ta đi áo con trời Đăng ấy, chị này tích tích đã bỏ đăng Thà bảo con bỏ thời chị này đợi kia khá Nên ăn do con mà phòng Bởi do con mà thời tinh cái tiêu tinh nôm này Chị này thởn thương năng tiệt មីងគេយកកระดาษទឹកកระดาษភ្លើងឲ្យនៅ cha pro thì chỗ ai hai rồi គុណ Nè bông, nhầm cà phê xanh á, tan cái đây គុណអីហើយថ្លៃផ្ទះថ្លៃទឹកថ្លៃភ្លើងថ្លៃបងសាលាកូនថ្លៃប្រាក់ខែមីងវ៉ាន់ងាប់ហើយអត់តន់ដល់ពាក់កណ្ដាលខែក្នុងផ្ទះយើងចាយអស់4លានឯហ្នឹង Channel bao dương pi nè, ai cho ôn sao lùi xong khla Ta bỏ sân chỉ con chư Rồi có nẹp chắc chơi lùi bật tham Chẳng ôn miên tạ đọ lùi xong chai vi tam nâng ấy ngày nay chụp mẹ ôn hay bông tay tớ trôi chẳng Ôn đã từ sắp không cả mà tổ Liên khăn tôn sắp bật lưu Nơi khăn khéo liên khăn á, lực lòng thầm thầm cho công mô Xong nâng mà tô dương cha không ó Khoan tà thở tắc phim ở lột chân bạch Ôn chi miên gạt nè, chạy sầm náng ấy Miên chiêu nơi chất năng của mấy chạp bạch mơ đã khôn nọt mà Mô thơm một ai chẳng ôn bên đây nè Vì ca, mạ tinh có một nha
ធ្វើការដូចគ្នារត់ទៅកែចូលផ្ទះដូចគ្នាតែប្រពន្ធអញជិះម៉ូតូចាស់កាត់ចោលកាត់ភ្លៀងអញវិញជិះឡានមានដបូបាំងខ្យល់បាំងភ្លៀងមានម៉ាស៊ីនត្រជាក់ធ្វើបង្ងើយមកដល់ផ្ទះអញដេកចុចទូរស័ព្ទប្រពន្ធអញធ្វើបាយម្ហូបពួកយើងធ្វើការឲ្យគេមានសម្ពាធមាន stress ដូចគ្នាសៅរ៍អាទិត្យឲ្យមានពេលដើរលំហែមួយមិត្តភ័ក្តិតែប្រពន្ធអញនៅផ្ទះមើលកូនធម្មតាមិនពីមុនមកអញអត់ដែលដឹងចាប់អារម្មណ៍នឹងទុក្ខលំបាករបស់ប្រពន្ធអញសោះចឹងណាឡូបង ហៅឡូចម្រើនមានលុយខ្លះហេបងឆក់1លានសិនមក បងអើយខែនេះកូនខ្ញុំឈឺខ្ញុំថាទៅរកបងដើម្បីខ្ចីបានខ្លះដែរហ្នឹងណា បើបងមានបងទេខ្ចីអញធ្វើអី បងប៉ុណ្ណឹងសិនណាខ្ញុំរវល់ការងារទីសិនបងអើនេះចម្រើននិយាយចឹងគ្នាសុំឆក់អញ200មើលគ្នាយកទៅបាញ់ឲ្យក្រឡានគេតិចនេះមានលុយសម្លាញ់គ្នាហើយតែលុយហូបបាយអត់មានផងហ្នឹងមានលុយណាឲ្យចិត្តឯងខ្ចីហ៎និយាយលេងអីមិនឯឥឡូវចេះកំ pl ែងទៀតហ្មងនិយាយមែនតើបើថាចម្រៃអត់មានទេមិនដឹងជាណាគេមានទេនេះក្នុងកងគ្នាសតតែ20000នេះអូនិយាយចឹងឯងជពាក់គ្នា2ដងលើកទី1ឯងខ្ចីគ្នា1លាន10លើកទី2ឯងខ្ចីគ្នា1លានចឹងសរុបមក2លាន20ត្រូវហើយតាំងពីលើកហ្នឹងបើសរុបទៅវាប៉ុណ្្នឹងមែនចឹងខែក្រោយជួយទូទាត់ឲ្យគ្នាវិញមកណានៅគ្នានិយាយរឿងអីហ្នឹង អត់មានអីទេអញ្ចឹងគ្នាស្គាល់ស្កាយបានមកកន្លែងទៅបើកថ្មីលួយមិនខែក្រោយយកទៅលេងហ្នឹងទាំងអស់គ្នា ពួកឯងទៅគ្នាប្រហែលជាបានទៅដោយសារឲ្យគ្នាជាប់នាំប្រពន្ធកូនរបស់គ្នាទៅលេងផ្ទះម៉ាក់ក្មេងហើយសំទោសផងណាអត់អីទេរវល់តែនិយាយដល់មកទៅកាយតោះ អញ្ចឹងចម្រើនណាថ្លៃហ្នឹងថ្លៃមកទំហឹងឬចាស់ហ្មងនីកាអីនឹង ថ្ងៃហ្នឹងលេចមកផ្ទះលឿនណាស់អូនស្មានតបងទៅក្រៅមិត្តភ័ក្តិទៀតទេតា បងចង់ចំណាយពេលនៅចិត្តប្រពន្ធកូនបងមីងវ៉ាន់មីងជួយទៅយកផ្លែឈើនៅក្រោយគូតឡានខ្ញុំតិចមើលមីង ចាប្រុស ស្គីនខែនេះប្រើត្រូវហ៎ បងទិញស្គីនខែអូនទៀត ហើយមិនបានឃើញលុយបងបានចូលកងដែរ លុយអីគេ លុយប្រាក់ខែបងហ្នឹងណាតែបងដក200,000ទៅគ្រាន់ចាក់សាំងឡាន ចៅខាញ់លុយហ្នឹងអូនឲ្យបងកាន់ទេតាបងបាញ់មកអូនធ្វើអី អត់ទេអូនអ្នកកាន់វិញណាព្រោះអូនជាមនុស្សស្រីអញ្ចឹងអូនចេះទុកដាក់ច្រើនជាងបងមនុស្សផង បកកើតចិត្តអត់ អូនបងចង់ប្រាប់អូនមួយពេលដែលបងកាន់លុយមករយៈហ្នឹងណាមិនបងដឹងច្បាស់ដូចថ្ងៃអញ្ចឹងហើយបងចង់សុំទោសប្រពន្ធបងដែលបងតែងតែមើលងាយទឹកចិត្តអូនបងឲ្យតម្លៃអូនអត់ស្មើអ្នកដទៃឲ្យបងសុំទោសណាប្រពន្ធសំឡាញ់បងសង្ឃឹមថាអូនអភ័យទោសឲ្យបងណា អូនអរគុណបង ចាប់ពីស្អែកទៅបើជិះម៉ូតូទៅធ្វើការទៀតទេចាំបងអ្នកជូនអូនទៅហើយល្ងាចបងទៅយកអូនមកផ្ទះវិញ បេងដូងប្រាទាំងគូក្បាលពីសោតស្នេហ៍ត្រានត្រើយបងមិនប្រមោយវេលាយូរយ៉ាងនឹងពីមុនស្រឡាញ់អូនបែបបងនៅក្មេងខ្ចី ម៉ាម៉ាក៏ធ្វើបើម៉ាម៉ាយំចឹង នេះកាកូននោះមកឲ្យបាត់យំណា ម៉ាម៉ាចាំនីកាសុំលុយប៉ាប៉ាទិញផ្លែមុនឲ្យម៉ាម៉ាញ៉ាំ ម៉ាម៉ាចាប់យំអីម៉ាម៉ាអរគុណឯណាតលួងម៉ាក់កូនម៉ាក់ឆ្លាតទេ ចាប់ដើមមានកម្លាំងហ៊ានធ្វើដើម្បីអូចាំងទុំគ្រប់គ្រាន់ដែលល្មម ប្តីអ្នករលុយក៏ហត់ប្រពន្ធអ្នកកាន់លុយវិញហត់ទាំងកាយនិងចិត្តមុនលុយចេញពីកប៉ៅមកកាក់ម៉ាស៊ីននាងគិតគ្រប់ជ្រុងពុះគ្រប់ជំរាកតែនាងរិះថាស៊ូអត់ខ្លួនឯងក៏មិនដែលស្ដីថាឯដែរដើម្បីអ្នកណាដើម្បីតែសុភមង្គលក្នុងក្រុមគ្រួសារយើងនឹងឯង ស្រឡាញ់អូនតាមបែបជឿជាមានតែរូបអូនម្នាក់ណាបងតែងគិតយំថ្ងៃសម្បែបចាទុំមកស្រឡាញ់បងឲ្យបានប្រភេទ
ក្លាហា